ួយពួកខ្ញុំនឹងពីរនាក់នៅក្នុងថ្ងៃនេះពួកខ្ញុំមកយកសិតអញ្ជើញរុំនៅក្នុងស្វីបកូញ៉ាំអូយមកស្វីបកូយើងល្អមែនតើហ្នឹងហើយហើយគ្រឿងផ្សំផ្សេងទៀតមានដើមខ្ទឹមខ្ទឹមសស្ករសទឹកត្រីទឹកពេញខ្យងទឹកស៊ីអ៊ីវម្រេចអំបិលនិងម្សៅស៊ុបហើយចំណែកនោះទឹកជ្រូក3ចានតោះឥឡូវចាប់ផ្ដើមធ្វើជាមួយពួកខ្ញុំទាំងអស់គ្នាដំបូងឡើយខ្ញុំចាប់ផ្ដើមដាំទឹកដើម្បីយកមកស្រស្ពៃបូគោនេះសិនហើយនេះខ្ញុំលាងសាច់ជ្រូកនឹងឲ្យស្អាតសិនស្រោស្ពៃបកគោThank you.
ឥឡូវនេះខ្ញុំចាប់ផ្ដើមឆាសាច់ដំបូងឡើយខ្ញុំចាប់ផ្ដើមដាក់ប្រេងឆាលីងខ្ទឹមសហើយនឹងគល់ខ្ទឹមសិនទឹកត្រីសាច់ជ្រូកម្រេចស្ករសម្សៅស៊ុបទឹកប្រេងខ្យងអំបិលទឹកស្អាតអូយទឹកណោហើយយើងបង់ទឹកខ្ទឹមចូលช่วยแทนตาหาเลยนั่งจับดำหลุดจากงอคนี้แน่คลันวิหลังช่วยงอยมองไงអរគុណអ្នកទាំងអស់គ្នាសម្រាប់ការចូលទស្សនាវីដេអូរបស់ខ្ញុំទាំង3នាក់ហើយជួបជាមួយពួកខ្ញុំនៅវីដេអូក្រោយៗទៀតអរគុណច្រើនបាយបាយ